កើតមកព្រោះអ្នកទាំងពីរលំបាប៉ុន្មានមិនដែលនិយាយបាយមួយចានអ្នកចែកឲ្យកូនខ្លួនឯងអត់ក៏នៅញញឹមថ្ងៃកូនធំចេញទៅឆ្ងាយភ្លេចសំឡេងហៅពីផ្ទះចាំងម្ដាយឪពុកនៅរងចាំរាល់ថ្ងៃតែទូរស័ព្ទកូនស្ងាត់ដូចមុនគុណឪពុកម្ដាយធំដូចភ្នំកូនមិនគួរមើលរំលងនៅឆ្ងាយក៏ដោយសូមទេសួរសុខទុក្ខពាក្យតែមួយក៏ឲ្យគាត់សប្បាយបើយើងមានលុយសូមផ្ញើជួយគាត់តិចតួចក៏ដោយជាស្នេហាកូនកុំចាំថ្ងៃក្រោយទៅនឹកគុណពេលគាត់បាត់វាយឺតពេលហើយជើងគាត់យឺតភ្នែកមិនច្បាំងតែចិត្តនៅគិតតែកូនជានិច្ចគាត់មិនចង់បានអ្វីច្រើនទេសុំតែឮសំឡេងកូនដងមួយថ្ងៃថ្ងៃណាគាត់ទៅគ្មានថ្ងៃត្រឡប់កូននឹងយំតែគ្មានអ្នកឆ្លើយពេលនោះហើយទើបដឹងច្បាស់ថាគ្មាននរណាស្រឡាញ់ដូចគាត់ទេស្រឡាញ់គាត់នៅពេលគាត់នៅ